លរដ្ឋខំជ្រោយស្វាយស្នាមន្ត្រីជំនាញពន្យល់ការចោះវោវែងដីកាឆ្វៀលដែលរដ្ឋាភិបាលបានធ្វើប្រតិកម្មប្រិមិត្តជាទីមេត្រីពលរដ្ឋចំនួន7ភូមិនៃខំជ្រោយស្វាយស្រុកខ្សែអំបិលខេត្តកោះកុងបានស្នើសុំមន្ត្រីជំនាញនៃមន្ទីរសុរិយាដីខេត្តពន្យល់ការចោះវោវែងដីកាឆ្វៀលដែលអតីតប្រមុខរដ្ឋាភិបាលកម្ពុជានីតិកាលទី6បានធ្វើប្រតិកម្មជូនពលរដ្ឋតាមរយៈអនុក្រឹត្យលេខ30អនក្របកជាហត្ថលេខាដោយសម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែនកាលពីថ្ងៃទី2ខែមីនាឆ្នាំ2021លោកខៀវណារិទ្ធលោកស្រីអោចន្ទាលោកស្រីពើណៃលោកស្រីទឹមសារំប្រជាពលរដ្ឋរស់នៅក្នុងភូមិកំពង់ស្ដាំបានឲ្យដឹងដោយដូចគ្នាថាទាំងពួកអ្នកស្រីនិងប្រជាពលរដ្ឋស្ទើរតែមួយឃុំនេះទៅហើយដែលកំពុងរស់នៅលើដីតពីម៉ែឪតែគ្មានប្លង់កម្មសិទ្ធិកាន់កាប់ស្របច្បាប់ដោយអ្នកខ្លះនៅជាង40ឆ្នាំអ្នកខ្លះជាង30ឆ្នាំប្លាយប្រជាពលរដ្ឋខាងលើបានឲ្យដឹងបន្តថារាជរដ្ឋាភិបាលកម្ពុជានីតិកាលទី6ដែលមានសម្ដេចមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានធ្វើប្រតិកម្មដោយកំណត់ឲ្យអាជ្ញាធររដ្ឋបាលខេត្តកោះកុងចាត់តាំងមន្ត្រីជំនាញចុះវោហវែងដីកាឆ្វៀជូនប្រជាពលរដ្ឋនៅទូទាំងខេត្តកោះកុងក្នុងនោះក៏មានឃុំជ្រោយស្វាយនៅស្រុកសែអំបិលមួយនេះដែរប៉ុន្តែកាលមកដល់ពេលនេះគឺមានរយៈពេល2ឆ្នាំមកហើយមិនឃើញមានស្រមោលមន្ត្រីណាជុំបោះវែងដីកាឆ្វៀជួបប្រជាពលរដ្ឋនោះទេជុំវិញបញ្ហានេះលោកហួតខែមមេភូមិកំពង់ស្ដាំបានបញ្ជាក់ថាប្រជាពលរដ្ឋនោះនៅក្នុងភូមិលោកពិតជាមានការព្រួយបារម្ភពីបញ្ហាដីធ្លីពួកគាត់នេះពិតមែនក៏ឡងមកពួកគាត់តែទៅសួរនាំរឿងដីកាឆ្វៀនេះដែរតែលោកបានរុញឲ្យពួកគាត់ទៅសួរនាំទៅបន្តទៅលោកមេឃុំព្រោះលឺដំណឹងនេះយូរមកហើយតែមិនចេញលទ្ធផលអ្វីសោះភាគច្រើនដែលពលរដ្ឋចង់បានប្លង់កម្មសិទ្ធិស្របច្បាប់ការកាប់ដីរបស់ខ្លួននេះក៏ព្រោះតែពួកគាត់មានទុលំបាកចង់ខ្ចីបុលធនាគារតែគ្មានប្លង់ដាក់ធ្វើឲ្យខាងធនាគារគេមិនឲ្យលើកខ្ចីមានពេលខ្លះពួកគាត់ខឹងទាំងអាជ្ញាធរភូមិឃុំថែមទៀតផងព្រោះតែមិនហ៊ានចេញលិខិតបញ្ជាក់ក្បាលដីឲ្យពួកគាត់ប្រើប្រាស់ចំណែកលោកប៊ុនរ៉េមេឃុំជ្រោយស្វាយបានដឹងថាឃុំរបស់លោកមានចំនួន7ភូមិដូចជាភូមិជ្រោយស្វាយលើភូមិនេសាទភូមិកំពង់ស្ដាំភូមិសារាយភូមិភ្នំស្រឡៅភូមិឈើនាងនិងភូមិជ្រោយស្វាយខាងកើតដែលភូមិទាំង7នេះពិតជាមិនទាន់ទទួលបានការចុះមកកាត់ឆ្វៀលដីពីសំណាក់មន្ត្រីជំនាញជួនប្រជាពលរដ្ឋក្នុងមូលដ្ឋានរបស់លោកពិតមែនចំពោះភាពយឺតយ៉ាវនេះឬក៏មិនទាន់មានគោលការណ៍ពីរដ្ឋបាលខេត្តយ៉ាងណានោះលោកមិនទាន់បានដឹងទេតែបើតាមសម្ដេចពិជ័យសេនាទាបាញ់កាន់នៅជាឧបរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិសម្ដេចបានមានប្រសាសន៍ណែនាំអរដ្ឋបាលខេត្តកោះកុងនិងមន្ត្រីជំនាញពាក់ព័ន្ធទាំងអស់ប្រឹងប្រែងធ្វើប្លង់ជាប្រព័ន្ធនេះចាយជួមប្រជាពលរដ្ឋយ៉ាងយូរ2ឆ្នាំឲ្យអស់បន្ទាប់ពីមានការកាត់ឆ្វៀលតួយ៉ាងណាជុំវិញបញ្ហានេះអង្គភាពសារព័ត៌មាន SBM មិនអាចសុំការបំភ្លឺពីមន្ត្រីរដ្ឋបាលខេត្តកោះកុងបានទេគិតត្រឹមថ្ងៃពុធទី11ខែកញ្ញាឆ្នាំ2024នេះដោយមន្ត្រីនាំពាក្យរដ្ឋបាលខេត្តលោកលឹមសាវ័ននិងជានាយករដ្ឋបាលខេត្តផងនោះបានលើកទូរស័ព្ទដែលខលចូលហើយសួរនាំដឹងរឿងហេតុបែរជាលោកប្រាប់ថាសេវាទូរស័ព្ទស្ដាប់មិនបាននិងបានជួយបិទមិនអាចតតងបន្តទៀតឡើយរីឯមន្ត្រីជំនាញពាក់ព័ន្ធផ្សេងៗសុទ្ធតែមិនហ៊ាននិយាយនឹងបានរុញការងារនេះទៅឲ្យមន្ត្រីនាំពាក្យដែលទូរស័ព្ទមិនអាចទទួលបានដដែល។